ចុះចុះមកហើយបងប្អូនមកលឺស្មូតណាណាចុះអានឹងភ្លេងភ្លេងពេលគេហាត់ប្រាណណាអានឹងភ្លេងពេលគេហាត់ប្រាណណាអូព្រឺតបងមិនញ៉ាំទេម្ដងទៀតណាតើអ្នកណាមួយមកបាញ់ខ្ញុំមើខ្ញុំដើរដំរំទៅដំទឹកដៃកនទៀតអមជាមួយអមរិតលន់ឆ្នោក៏ក្រឹកងាអេតាមីគៀងអើអាអើយចុះអូពឺសបចុះមកវិញតែមួយលើលោកហាត់ប្រាណទៅស្មូតថតនៅអរេតាប៉ុនមកពីថតហើយមិញបើអត់ថតតែយូរជាងហ្នឹងអាពេលអត់ថតដូចកលួចជាងហ្នឹងទៀតមិញអើបងដល់ដល់ដងស្មូតតែមកធ្វើអ្នកបដាលបងស្មូតព្រោះផាយខ្ញុំខាងសិល្បៈអូបាទតែអត់មានសិល្បៈទេមកទៅជាអ្នកបដាលវិញមកអ្នកបដាលវិញមើលសិល្បៈកាំបាយគ្នាកាំបាយអីគេថាសិល្បៈវិយុទ្ធអង្គវាយខាងស្មូតបដាលអឺលូតតែបដាលកានសុះហ៎ហើយមកហើយអានេះអឺស្នៀតថ្មីហាត់ត្រៀមការពៀកខ្សែវត្តបាទបាទបងអាឡូវគាត់ដេកលក់មុនអាឡូវមុនឡើងសមៀនសុំសមុទ្រមកបត់ទៅដាក់ឲ្យដៃគូមានព្រាបមួយឈ្មោះចិនជក់រាជាចាអូអូអូតែប្រមាណហ្នឹងចាំដល់យូរហើយដល់យូរលែងចាំមកវិញចាំដល់មកអង្គនឹងចាប់ផ្ដើមអឺចេញសំឡេងមកដៃគូនឹង20មកបាទសំឡេងលួចព្រឺព្រួយហើយបងមករាធីគាត់អឺបាទហាត់នេះគឺត្រៀមសម្រាប់ការប្រកួតការពារខ្សែវត្តថ្ងៃទី28អឺកម្មវិធីគ្រុឌគុនខ្មែរបានតែធ្វើនៅអឺទីដល់គេធ្វើនៅណាបាទធ្វើនៅណាលើនេះវៃហ្វ្រេមហ៎វៃហ្វ្រេមតាមមើលចាជួយដល់ហាងឆេងទេបាទហើយអឺបាទទៅក្បែរនឹងស្រាប់ហើយមិនមកវាយមកហើយចេញមកវាយទៀតអឺយើងវាយហើយយើងចេញមកយើងទៅជ្រៀងទៅជ្រៀងហ៎ទៅទីក្នុងវាយក្រោយស្លាប់ចាស់គេវាយម្ដងវាយក្រោយជាទីប្រុសខ្ញុំពន់វាយវិញម្ដងវាយ